ឯករ៉មវត្តចម្រើនអគ្គលេខាធិការខេមសោកបានបញ្ញាចិត្តខ្ពស់បញ្ជ្រាបផ្សព្វផ្សាយក្បាច់គុនខ្មែរទៅកាន់ពិភពលោកឲ្យកាន់តែផុសផុលបន្ថែមទៀតការបញ្ជាក់នេះធ្វើឡើងនៅក្នុងសន្និសីទសារព័ត៌មានស្ដីពីការដាក់កីឡាគុនខ្មែរនៅក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32នាឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះក្រោយកិច្ចប្រជុំសហព័ន្ធកីឡាគុនខ្មែរអន្តរជាតិនាព្រឹកថ្ងៃទី26ខែមករាឆ្នាំ2023នៅសណ្ឋាគារ Golden City សង្កាត់ព្រែកតាសេខណ្ឌជ័យចង្វាររាជធានីភ្នំពេញអាយកដំវត្តចម្រើនបានបញ្ជាក់បន្ថែមថាកម្ពុជាត្រូវរៀបចំធម្មនុញ្ញច្បាប់និងបទបញ្ញត្តិរបស់កីឡាជាពិសេសគឺស្របទៅនឹងការរៀបចំធ្វើជាម្ចាស់ផ្ទះព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32នៅកម្ពុជាកិច្ចប្រជុំខាងលើមានការគាំទ្រចូលរួមពីសមាជិកនៅក្នុងតំបន់ចំនួន8ប្រទេសមានកម្ពុជាជាម្ចាស់ផ្ទះមីយ៉ាន់ម៉ាឡាវហ្វីលីពីនឥណ្ឌូនេស៊ីម៉ាឡេស៊ីនិងថៃនៅក្នុងចំណោម11ប្រទេសនៃការរៀបចំកីឡាគុនខ្មែរនៅក្នុងស៊ីហ្គេមជាមួយគ្នានេះសមាជិកាទាំង8ប្រទេសក៏បានឯកភាពគ្នាទាំងស្រុងទៅលើបទបញ្ជាប្រកួតនិងវិញ្ញាសាតាមប្រភេទទម្ងន់នៅស៊ីហ្គេមដើម្បីយកទៅប្រើប្រាស់ដល់គ្រប់ប្រទេសផ្សេងទៀតនៅក្នុងការប្រកួតក្រោយទៀតក្នុងនោះដើម្បីលើកទឹកចិត្តកីឡាគុនខ្មែរយើងនិងជាវប្បធម៌អរិយធម៌គុនខ្មែររបស់យើងដ៏ផុសផង់និងកីឡាអត្តសញ្ញាណបុព្វបុរសជាតិកម្ពុជាបានបញ្ចូលវិញ្ញាសាសម្ដែងដែលហៅថាគុនគ្រូគុនគ្រូគឺជាសិល្បៈមួយដែលរក្សាប្រពៃណីទំនៀមទម្លាប់និងថែរក្សានៅអត្តសញ្ញាណយើងដោយក្បាច់គុនយើងមានទាំងសិល្បៈមានទាំងយុទ្ធគុណមានទាំងយុទ្ធសាស្ត្រនិងយុទ្ធវិធីទាំងនេះគឺជាសិល្បៈកីឡាមួយហើយការដាក់បញ្ចូលវិញ្ញាសាគុនគ្រូនេះប្រទេសទាំងអស់បានឯកភាពគ្រប់គ្រងយកទៅវឹកហាត់តាមការណែនាំរបស់យើងដើម្បីមកប្រកួតជាមួយយើងនៅស៊ីហ្គេមអាយកដំវត្តចម្រើនបន្ថែមអាយកដំបន្តថាចំណុចមួយទៀតកម្ពុជាបានកំណត់របៀបតុបតែងខ្លួនកីឡាប្រដាល់គុនខ្មែរដើម្បីបញ្ជាក់ពីអត្តសញ្ញាណយើងគឺប្រើក្រមានិងទង់ជាតិជក់ក្បាលនៅខាងមុខរីឯប្រទេសផ្សេងគឺអាចប្រើក្រមាដូចគ្នាគ្រាន់តែដាក់ទង់ជាតិរបស់ប្រទេសរៀងៗខ្លួនអាយកដំបន្ថែមថាគ្រប់តាមស្ថានីយ៍ទូរទស្សន៍គ្រប់ការប្រកួតគុនខ្មែរទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាត្រូវធ្វើគំរូនៃទម្រង់តុបតែងខ្លួនរបស់កីឡាករឲ្យដូចគ្នាអនុវត្តឲ្យបានដូចគ្នាគឺគំរូពុំតែមួយស្លៀកតែមួយការតុបតែងតែមួយឲ្យមានឯកភាពជាតិតែមួយដើម្បីឈ្មោះទៅរកការអភិវឌ្ឍមួយឈ្មោះទៅរកចេរភាពនេះជាចំណុចទី1ទី2កងដៃគឺប្រើអំបោះសដាក់ជាគំរូប៉ុន្តែបើប្រទេសផ្សេងៗមានលក្ខណៈពិសេសរបស់គេគឺអាចប្រើបានអាស្រ័យទៅដោយជំនឿគ្រូនិងមន្តអាគមអមអាមតាមប្រទេសនីមួយៗតែត្រូវប្រើកង2ចងសងខាងដូចគ្នាក្រៅពីនោះក៏មានប្រដាប់ការពារផ្សេងទៀតដូចជាមួកអាវជាដើមចូលរួមអភិរក្សនិងអភិវឌ្ឍក្បាច់គុនបុរាណខ្មែរយើងផងដែរអាយកដំវត្តចម្រើនក៏បានបញ្ញាចិត្តនឹងផ្សព្វផ្សាយស្វែងរកសមាជិកភាពឲ្យបានច្រើនបន្ថែមទៀតដោយបច្ចុប្បន្នកីឡាគុនខ្មែរមានសមាជិកគ្រប់ទ្វីបទាំងអស់សរុប29ប្រទេសសញ្ញាវិជ្ជមាននេះគឺជាឱកាសមាសឱកាសប្រាក់និងជាឱកាសដ៏ពិសេសមួយសម្រាប់កម្ពុជាដាក់គុនខ្មែរចូលទៅក្នុងស៊ីហ្គេមយើងពង្រីកឥទ្ធិពលសក្តានុពលវប្បធម៌ជាតិយើងទៅគ្រប់ប្រទេសទាំងអស់ដោយក្បាច់គុនបុរាណខ្មែរនេះមានមូលដ្ឋានគ្រឹះនៅក្នុងការរៀបចំឲ្យបានត្រឹមត្រូវក្បួនខ្នាតទ្រឹស្ដីកីឡានិងច្បាប់ទម្លាប់ត្រឹមត្រូវនិងជាប្រភេទកីឡាមានប្រជាប្រិយភាពតាមរយៈការគាំទ្រពីមជ្ឈដ្ឋានអន្តរជាតិក្នុងកិច្ចប្រជុំនាយកបេសកកម្មអូឡាំពិកប្រទេសនីមួយៗមិនមានលើកនិយាយពីគុនខ្មែរដូច្នេះមានន័យថាគាំទ្រកម្ពុជាដាក់ក្បាច់គុនខ្មែរប្រកួតនៅក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32នៅកម្ពុជាអញ្ចឹងមិនមានការឌឺដងដាក់គ្នាឬមតិផ្ទុយគ្នានោះទេគឺគិតតែធ្វើយ៉ាងម៉េចឲ្យគុនខ្មែររបស់យើងខ្លាចទៅជាប្រភេទកីឡាមួយអាចប្រកួតនៅស៊ីហ្គេមឲ្យទទួលបានជោគជ័យនៅក្នុងនាមជាម្ចាស់ផ្ទះ